ទូអាវុធប្រហែល10គ្រាប់មនុស្សម្នាក់ស្លាប់ក្នុងពលិសម្នាក់រងរបួសធ្ងន់នៅក្រុងប៉ោយប៉ែតការពីវេលាម៉ោង1:20រំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែឧសភាឆ្នាំ2020មានករណីផ្ទុះហិង្សារវាងក្រុមឃ្មីស្ទៀលនិងបរិមាណអ្នកដែលជាពលិសនៅអធិការនគរបាលក្រុងប៉ោយប៉ែតមានតួនាទីជាកម្លាំងជំនាញបង្ក្រាបគ្រឿងញៀន នៅក្រុងប៉ៃប៉ែតឈានដល់ការផ្ទុះអាវុធប្រហែលជាដាប់គ្រាប់បណ្ដាលឲ្យបរិមាណអ្នកស្លាប់បាត់បង់ជីវិតនិងពលិសម្នាក់បានរងរបួសធ្ងន់បើយោងតាមសម្ដីប្រជាពលរដ្ឋដែលរស់នៅកន្លែងកើតហេតុបានឲ្យដឹងថានៅវេលាយប់នោះគាត់កំពុងតែដេកលក់ជាធម្មតាស្រាប់តែឮសំឡេងកំភ្លើងទាំងគាត់និងកូនៗបានងើបឡើងក៏បានឮសំឡេងសែកឈ្លោះប្រកែកវាយតបគ្នានិងមួយសន្ទុះក្រោយមកក៏ឮសំឡេងបាញ់កំភ្លើងរហូតមានម៉ូតូបើកមកបុកទ
ង់តាងួនជាផ្លូវប្រំប្រទល់ភូមិប៉ាលីឡៃ2និងភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យក្រោយទទួលព័ត៌មាននៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2020នេះលោកតេងសម័យព្រះរាជអាជ្ញារងអមសាលាដំបងខេត្តបន្ទាយមានជ័យបានដឹកនាំក្រុមការងារនិងមានឃើញវត្តមានលោកឧត្តមសេនីយ៍តូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យអមដំណើរដោយលោកឧត្តមសេនីយ៍ត្រីសុទ្ធិឡោះស្នងការនគរបាលរងខេត្តបន្ទាយមានជ័យទទួលផែនប្រមទ័នបានដឹកនាំកម្លាំងអធិការនគរបាលក្រុងប៉ោយប៉ែតសហការជាមួយកម្លាំងជំនាញពាក់ព័ន្ធទាំងអស់ចុះបើកការស្រាវជ្រាវដល់កន្លែងកើតហេតុនិងសួរនាំប៉ូលីសដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនគររាជព្រមទាំងការចុះពិនិត្យសាកសពផងដែរសូមជម្រាបថាបើតាមការឲ្យដឹងពីលោកឧត្តមសេនីយ៍ត្រីសុទ្ធិឡោះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលផែនប្រមទ័នថ្លែងប្រាប់ឲ្យដឹងថាករណីនេះគឺលោកឧត្តមសេនីយ៍តូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យដឹកនាំក្រុមការងារដោយផ្ទាល់និងមានរូបលោកផងដែរបានចុះកំពុងសិក្សាស្រាវជ្រាវដល់កន្លែងកាត់ហេតុយ៉ាងយកចិត្តទុកដាក់ពូហើយគណៈនេះក្រុមការងារយើងពុំតាន់ដឹងពីមូលហេតុជុំវិញករណីនេះនៅឡើយទេកំពុងធ្វើការស្រាវជ្រាវបន្ត